អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងនានាទាំងអស់គ្នាជាទីមេត្រីព្រាបសុវ័តនិងខេមចាញ់មិនដូចគ្នាចាថាថាចាញ់មិនដូចគ្នានោះបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព្រាបសុវ័តនិងខេមជាតារាចម្រៀងជើងល្បីតកម្មកលសិលនាវត្ត្រាតែមួយក្រោយពីតារាទាំងពីរបានដាល់ចាញ់ពីផលិតកម្មចាស់រៀងរៀងខ្លួនដោយព្រាបសុវ័តចាញ់ពីហងមាសខណៈដែលខេមចាញ់ពីថោន ហ៊ុនតៃបើករលេចមើលកម្ពុជាតារាចម្រៀងប្រៀបស្វាត់ក្រោយចរុកកូនហងមីរយៈពេល23ឆ្នាំលោកចាញ់ពីត្រនំមួយនេះដោយសន្តិវិធីហើយនៅថ្ងៃប្រកាសបង្ហាញខ្លួននៅផលិតកម្មថ្មីកាលពីថ្ងៃទី25ខែសីហាឆ្នាំ2020នោះប្រៀបស្វាត់ជាតារាចម្រៀងម្នាក់ដែលអាចធ្វើជាកម្ពុជាដល់ល្អសម្រាប់តារាផ្សេងផ្សេងទៀតបានព្រោះលោកបានថ្លែងអំណរគុណដល់ឋានដឹកនាំហងមី គ្រប់ផ្នែកទាំងអស់ដែលលោកបានរួមការងារជាមួយរយៈពេលជាង2ទស្សវតដោយជោគជ័យជាមួយគ្នានេះពេលកន្លងមកការបង្ហាញនៅសុជីវធម៌ល្អបែបនេះត្រូវបានមហាជនលើកឡើងថាទួជាថាកែហងមាសអានស្រពុនចិត្តជាមួយប្រៀបស្វ័នដាល់ដើចេញមែននោះប៉ុន្តែគេជឿថា ថ្នាក់ដឹកនាំក្រុមហ៊ុនមួយនេះបានត្រូវជាចាត់ទៅវិញបានខ្លះៗនៅពេលដែលលឺសាររបស់ប្រៀបស្វ័តដោយសម្ដីតុល្យន់បែបនេះប៉ុន្តែបើក្រឡេកមើលអតីតតារាចម្រៀង Town Luke ខេមវិញទោះជាពេលនេះជំនួសរបស់លោកជាមួយថ្នាក់ដឹកនាំ Town បានបញ្ចប់ទៅហើយក្តីតែវាជាភាពចំរងចម្រាស់ដ៏ខ្លាំងក្លាមួយដែលមិនគួរកោតនៅក្នុងសង្គមសិល្បៈឡើយខេមដែលត្រូវបានទស្សនិកជនចាប់តក់ រូបកេត ्ठा ជាតារាជំរៀងលបីម្នាក់នោះបានព្យាយាមនិយាយដឺដងផ្លែផ្កាម្ដងហើយម្ដងទៀតទៅថៅកែថោនហើយរូបកេបបានចាប់តុកខ្លួនឯងប្រៀបដូចជាសត្វឆ្កែមួយក្បាលទៅវិញដែលភាសាបែបនេះមិនសមប្រោចចំពោះតារាលបីឡើយតួជាយ៉ាងណាជំនួសរវាងខេមនឹងថោនបានមិនចប់ទៅហើយដោយគ្មានភាកីខាងណាប្រជុំជាប់គុកដោយអ្នកនាងធីសវណ្ថាបារម្ភនោះឡើយ ព្រោះតែមានការអន្តរាគមពីអ្នកពាក់ព័ន្ធដើម្បីបញ្ចប់រឿងនេះប៉ុន្តែមុននឹងខេមផ្ទុះជំនួសយ៉ាងក្តៅគគុកជាមួយថៅកែថោនោះអតីតអ្នករត់ម៉ូតូឌុបខ្ល้ายជាតារាល្បីរូបនេះធ្លាប់បដិសព្ភជាមួយអ្នកយកព័ត៌មាននៅកោះធំថា"លោកមានជីវិតផ្លាស់ប្ដូរដោយពេលនេះគឺមក 2" ការខ្លៃទៅជាតារាចម្រៀងថោនហេតុនេះហើយលោកច្រៀងនៅថោនរហូតដល់តែຖើកាយដីញលែងឲ្យច្រៀងតើបព្រមចាញ់យ៉ាងណាការអះអាងរបស់ខេមក៏មានការផ្លាស់ប្ដូរចាត់360ដឺក្រេទៅហើយព្រោះតែថោនបានបែកបាក់ផ្ទៃក្នុងខ្លះខ្លាចំពោះការចាក់ចែងពីហុងមីរបស់លោកប្រៀបសវត្តវិញមានការសង្ស័យថាលោកមិនចង់នៅត្រនុំធំប្រៀបដូចជាភ្នំមួយមានខ្លាពីរ ព្រោះតែធ្លាប់លេចឮថាលោកនឹងកាមេរ៉ាស្រីមុនមិនសូវត្រូវគ្នាកាច់គុំគ្នាតែកំពូលតារាជម្រៀងរូបនេះបញ្ជាក់ថាលោកមិនដែលមានទំនោសជាមួយតារារូបណាទេលោកថាការចេញពីហងមេះចូលក្លឹបស៊ីណាវត្រាដើម្បីទទួលប័ត្រពិសោធន៍ថ្មីមហាជនជាច្រើននៅតែចាត់ទុកថាការដែលចេញពីហងមេះរបស់លោកប្រៀបសុវ័នអាចជាគម្រូលអមមួយសម្រាប់តារាទូទៅព្រោះចេញដោយគ្មានជំនួសជាមួយថៅកែផលិតកម្ម ពន្តែក្រៅពីខេមកណ្ឡងមកតារាចម្រៀងដែលចេញពីផលិតកម្មហើយមានរឿងជាមួយថាកែផលិតកម្មមានដូចជាលោកសូណូដែលផ្ទុះចំនួនក្ដៅកកជាមួយនឹងថាកែផលិតកម្មខេអេលោកកឹមហេងនិងលោកម៉ៅហៃជីដែលបង្ដឹងផ្ដាល់គ្នាដល់តុល្លាកាជាមួយនឹងថាកែហងមេជាដើមតែទីបំផុតនៅតែមានច្រ្អាក់ចាញ់ដោយគេមិនតនឃើញមានតារាចម្រៀងរូបណាជាប់គុំព្រោះឆ្លោះជាមួយថាកែផលិតកម្មឡើយ ចំណែកលោកប្រៀបស្វ័តក្នុងខេមវិញនៅពេលនេះคล้ายជាតារាចម្រៀងសណូលរបស់ផលិតកម្មកលសីនាវត្រាបើទោះជាមុននេះប្រៀបស្វ័តបានចាញ់បတ်បើកឆាកខែភ្ជុំជ្រុបយងពេញត្រង់ធ្វើឲ្យអ្នកគ្រប់ត្រួតភ ieck ចរន្តខកចិត្តក្តីតែអ្នកជំនាញសិល្បៈគំទាន់អាលវេយដំឡៃបတ်ទី1របស់អតីតតារាចម្រៀងហងមីរូបនេះថាគឺគាត់នៅតែខ្លាំងឬចោះខ້ອຍនៅពេលនេះអីរងចាំមើល2 មួយខែ3ខែទៅ1ឆ្នាំសិនតើបាត់ដឹងច្បាស់ចាព្រាបស្វាត់និងលោកខេមចាញ់មិនដូចគ្នាគឺដោយសារតែលោកព្រាបស្វាត់ចាញ់ពីហងមាសទាំងស្នាមញុយញឹមចំណែកឯខេមចាញ់ពីថោនទាំងមានរឿងជំរងចម្រាតួជាយ៉ាងណាកម្ពុជាដារាចម្រៀងទាំងពីរពេលនេះកំពុងតែឈូចឹងនៅផលិតកម្មកលសីនាវត្រាដែលជាស្នូលដ៏សំខាន់របស់ផលិតកម្មហើយបတ်ចម្រៀងចាញ់មកមួយមួយ គឺតែងតែមានការគាំទ្រខ្លាំងពីសម្ណាក់ទស្សនកជនចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា